អូស្គាល់តែមុខទេមិនតែអត់ស្គាល់ឈ្មោះទេអូស្គាល់ច្បាស់ណាចាយឈ្មោះសុករស្មី ចឹងបានគេដោះនំមិញថាយកថ្នោតទៅលក់ឲ្យសុករស្មីថា អូយកថ្នាំមកលក់ឲ្យសុករស្មី ខ្ញុំណាខ្ញុំ ចា ចឹងខ្ញុំថាចាំមើលទៅ មើលមើលខ្ញុំឡាយសៀឲ្យរហូតរហូតតា ចាអរ ជួ គុណ បបដោយ គុណអ្នកមីងអរគុណចាអរគុណច្រើនចាអរគុណអ្នកមីង មីងអូ ខ្ញុំឃើញស្គាល់និតទី1 ចា ហើយត្រូវសំណាងរបស់ខ្ញុំដែរណា អរគុណច្រើនអរគុណអរគុណចាហេងហេងហើយសហ្នឹងមួយដែរមក ចាឆ្ងាញ់អូនចាឆ្ងាញ់អូន អូសអត់ឆ្ងាញ់ទេ ត្រង់មកពេលអីក៏ឆ្ងាញ់ដែរអត់ឆ្ងាញ់ដល់អត់ឆ្ងាញ់មកនៅអង្គតសោអញ្ចឹងអូ ជួយគេច្រើនណាស់មើលតាមការ live រហូត ចា អរគុណ ជួយកងតបច្រើនចាហើយកងតបរាល់ថ្ងៃនៅតែជួយទៀតព្រោះអីខ្ញុំមកហើយគាត់ថាខ្វះទឹកខ្វះនេះខ្វះនោះទិញថែមឲ្យគាត់ ខឲ្យថាវិការទៅបានទៀត អត់ទេបុគ្គលិកតាអូននេះ មីងញ៉ាំទៅយើងអត់សូវឈឺសុខភាពល្អ ចា ធ្វើការអី អូន ក៏ស្ ចាចា រួលដែរ ញ៉ាំទៅអូនញ៉ាំញ៉ាំណាញ៉ាំអស់បី ហើយឥឡូវអាចទិញតាម LSM នៅមុខផ្សារអង្គសោមនេះនេះគាត់ឆ្លងផ្លូវដល់ហ្មង នៅចំពីមុខយើងហ្នឹង ចា ដល់ឃើញរូបគាត់យ៉ាងស្រស់សោភា ស្អាតស្អាតណាស់អូនចាស្អាត អរគុណច្រើនអ្នកមីង ចា អរគុណ ឃើញតែក្នុងរងហ្នឹងមើលមើលខ្ញុំឡាយសៀឲ្យរហូតរហូតតា ចាអរ ជួ គុណ បបដោយ គុណអ្នកមីងអរគុណថាទៅប្រម៉ូទហាងប៉ុន្តែដោយសារថាឃើញផ្សារចង់ញ៉ាំអីហ៎ក៏ឆ្លៀតមកញ៉ាំអីសិនហើយដើរមកត្រួព្រោះឯងត្រូវចែកអំណោយចិត្តហ្នឹងអញ្ចឹងមកទិញអំណោយយកជូនគាត់ហ្មង អរគុណចា ចាអរគុណច្រើនចាអរគុណអ្នកមីង មីងអូន ខ្ញុំឃើញស្គាល់និតទី1 ចា ហើយត្រូវសំណាងរបស់ខ្ញុំដែរណា អរគុណច្រើនអរគុណអរគុណចាហេងហេងប៉ុន្តែដងដងផ្សេងឯងក៏មិនឲ្យលក់ទៅតប៉ែអីអម ប៉ាយកទីដងទិញឲ្យ អូអត់អីចាំបន្តិចទៀតចេញទៅទិញដូងមកមួយលក់មកអម ថង2000នេះអូន ថង2000ចាំមិនមិនពណ៌ដូចខុសគ្នាយ៉ាងអមពណ៌ដូចខុសគ្នាយ៉ាងអមចាបាយក្តាំងហ្នឹងមានន័យថាម៉េច យកបាយក្តាំងធ្វើ ជាមួយណាឆ្ងាញ់វាហំអញ្ចឹងអាឆ្ងាញ់ហ្នឹងឲ្យខ្ញុំ5ថងមកចឹងហើយសហ្នឹងមួយដែរមក ចាឆ្ងាញ់អូនចាឆ្ងាញ់អូន អូសអត់ឆ្ងាញ់ទេ ត្រង់មកពេលអីក៏ឆ្ងាញ់ដែរអត់ឆ្ងាញ់ដល់អត់ឆ្ងាញ់មកនៅអង្គតសោអញ្ចឹង អញ្ចឹងហើយដល់ពេលអញ្ចឹងលក់មិនដាច់តោម គេត្រូវការអត់ឆ្ងាញ់ដាច់ បាយក្តាំងត្រូវការប្រាប់គេណាអូនថង2000ចាំថង10000អូន អូមួយថង2000និយាយរួមតម្លៃសមរម្យមកប្រហែលបងមួយថងតែឃើញឈ្មោះឲ្យខ្ញុំច្រើនណាស់ណាអម ដូចថងដែរអូ អូចេះឆ្ងល់អានេះក៏ច្រើនម៉ាមួយថង2000ម៉ែបងប្អូនអានេះមួយថង2000អាមុខខ្ញុំនេះមួយថងតែ1000នេះនេះចេះឆ្ងល់2000 1000 2000អីក៏ច្រើនម៉ែឲ្យឃើញដាក់នេះតិច2000អ្នកឡើងប៉ិនញ៉ាំអស់ទេពុកម៉ែបងប្អូនណាចឹងអស់10000ជូនអស់40000ណា អរគុណអូនឲ្យ ចាចាអរគុណធំអម រំភើបខាងយកចេញ ជួយគេច្រើនណាស់មើលតាមការ live រហូត ចា អរគុណ ជួយកងតបច្រើនចាហើយកងតបរាល់ថ្ងៃនៅតែជួយទៀតព្រោះអីខ្ញុំមកហើយគាត់ថាខ្វះទឹកខ្វះនេះខ្វះនោះទិញថែមឲ្យរំភើបឡើងចង់យំឲ្យលោកពូ មើលតាមការ live រហូត ចា ឃើញឃើញចង់រកបុត្រ ចាអូយមីង ទៅតានេះបងសុំថងធំមួយ អូបងមើលតាមបងទីមើលណបងមើលអឺនៅហាងស្អីគេធ្វើវីដេអូកំពង់ស្ពឺត្រូវ9អ អូតាមទៅទិញពងស្ពឺអញ្ចឹង អត់អ្នកអ្នកដើមផ្សារដើមផ្សារមកគាត់ថាពុំមើលវីដេអូនំកងលោកម៉េច 16000មក 16,000ឲ្យឲ្យ20មកឃើញមីងលក់មួយថ្ងៃហើយ លក់ថ្ងៃលក់បាយហ អឺឆ្លាស់គ្នាញ៉ាំឆ្លាស់ យូរដាក់នោះចាំហើយ ម៉ែបងប្អូនឥឡូវសុំភ្លក់នំកងអឺអ្នកនៅស្រុកភូមិមួយម៉ែបងប្អូននំកងអ្នកនៅស្រុកភូមិមួយម៉ានអងបាទមួយហ្នឹងម៉ានមួយ600 អានេះនោះផ្អែមនេះនោះដែរ4 5 6 ណាគេក៏ខែចឹងដែរ 8 9 អូម្នាក់នេះកងស្ពឺខ្ញុំមិនមែនមានតែកងស្ពឺទេក៏មុខផ្សារខ្ញុំមានដែរអីយ៉ាថ្ងៃ10មានម៉ូតូទៀត ចុះអ្នកតាមដានហ្នឹងថ្ងៃ10មានម៉ូតូទៀតម៉ានមីង អានេះអត់ប្រឡាក់ស្ករនេះប្រឡាក់ស្ករ ជូនលើស10000ណាមីងអរគុណហេងហេងលក់ឲ្យដាច់អាអរគុណម៉ែបងប្អូនចង់និយាយថាផ្លោតនេះណាអ្នកថតខ្ញុំថាសំណប់ចិត្តគាត់បើអត់ទិញអត់ថតឲ្យអា ដែរឃើញនឹងជូរផងឥឡូវ អូអមស្គាល់ដែរអូស្គាល់តែមុខទេមិនតែអត់ស្គាល់ឈ្មោះទេអូស្គាល់ច្បាស់ហាចៅឈ្មោះសុករស្មី ចឹងបានគេញ៉ាំខ្ញុំមិនថាយកថ្នោតទៅលក់ឲ្យសុកដល់ថ្មីថាទឹក អូយកថ្នាំមកលក់ឲ្យសុករស្មី ខ្ញុំណាខ្ញុំ ចា ចឹងខ្ញុំថាចាំមើលទៅ ឡើងអឺមកហ្នឹងម៉ានអម 5000កូន អូ5000 5000អរគុណច្រើនមីងអរគុណអាហ្នឹងគេយកទៅស្លទៅអីអមអូស្ដាយនេះយកទៅប្រាំងយកឲ្យគេស្លអន់មួយខែទៀតណាអា ខែទៀតមិនមែនបានមកទិញនេះ មួយខែទៀតទិញច្បារអំពៅហ៎ មិនឡើងមកទិញនេះសាចែកដល់មកនេះ អញ្ចឹងជួយទិញថ្នោតអំ4ថងណាអំណាអត់អស់ទេអំដាក់មួយថងទៀតណា ឥឡូវឃើញច្បាស់ហើយ ច្បាស់នៅច្បាស់នៅបាក់ទេមក បាត់ចែហ្មងខ្ញុំចិត្តខំតាមើលគឺមើលជក់ចិត្តតាមែនដែរ មួយជក់ចិត្ត ជួដល់ភ្លេចលក់ថ្នោតឯហ្នឹង ជូនអំ50000ណាអំណាចាជូនទាំងអស់ចាចាចាសាធុសាធុអំសាធុចាសាធុអំពុកម៉ែបងប្អូនឥឡូវភូមិគ្រឹះរបស់ប៉ានាងខ្ញុំត្រូវការបុគ្គលិកចាចាត់ចែងផ្នែកសម្អាតដែលគាត់មានជំនាញសម្អាតខាងភូមិគ្រឹះមួយឬមួយក៏ស្ថាគារនិយាយវិញគឺចាត់ចែងបុគ្គលិកសម្អាតបានល្អណាពុកម៉ែបងប្អូនចាហើយនឹងត្រូវការផ្នែក admin ហើយមិនត្រឹមតែប៉ុណ្ណោះក្រុមហ៊ុន Cyber Paris ក៏មានរើសបុគ្គលិកដែរមានរើសចាបុគ្គលិក content creator ដល់ទៅ2នាក់ហើយនឹង video editor ដល់ទៅ2នាក់ដូចគ្នាចាហើយនឹងផ្នែក graphic design senior ម្នាក់ទៀតអញ្ចឹងកុំភ្លេចរួសរាន់ឡើងទាំងអស់គ្នាដាក់ CV ទាំងអស់គ្នាណា។